នេះអាទូទេនេះ តូចណាស់អាហ្នឹងតែអបមកមក តូចទេគឺដល់តែមកដល់ដួលមកយើងយើងថាយើងធ្វើលឿនអានមួយមួយយើងថាលឿនអានហ្នឹងអីវាប្រាប់ណាថាប្រាប់ទៅទៅទៅបប៉ុណ្ណេះនៅប៉ះប្រុចនេះប៉ះប្រុចដល់ខ្ញុំណានេះរងខ្ញុំណាចាក់1ម៉ែត្រ 1ម៉ែត្រ ណាណា ចានេះនេះការនេះនេះនេះអាថ្មទៅរៀលទៅក្រោយ ចំណាយទៅទៅក្រោយទៅមក លបងលបងឈើសំងហើយនឹងអត់ឈើក្រាក់ហ្នឹងយកទៅណាលបង យកទៅជួមុខខាងខេត្តបន្ទាយមានជ័យតាមការស្នើសុំរបស់គាត់បើគាត់អត់ឲ្យដឹកយើងដឹកទៅដល់គោលដៅគាត់ស្នើសុំឥត20000ដុំតែយើងដឹកទៅសម័យបាន10000ដុំតែថ្ងៃនេះថ្ងៃសៅរ៍ថ្មជាព្រីនហើយបងប្អូនយើងចូលរួមស៊ីម៉ង់នេះស៊ីម៉ង់ស៊ីម៉ង់បានមកដល់វត្តយើងចំនួន5តោនហើយបន្តិចទៀតឥតម៉ូ10000ដុំទៀតហើយខ្សាច់ចំនួន5គីបបន្តិចទៀតមកដល់ហើយឈើក្រាក់យើង100ដើមជាងហើយថ្មភាពអរគុណច្រើនដល់អ្នកគ្រូប្លង់មុំបានប្រគិនដើម กระดาษចំនួន1000ដើមក្រុងនិងស្បៃស្បៃណារបស់របរទាំងអស់នេះយកយកទៅព្រំដែនជួរមុខណាយកទៅដាំផ្កានិយាយទៅខ្ញុំណា ទៅជួមុខដាំផ្កាលបងណាបាទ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  ណែបងប្អូនយើងជួយសៀផងជួយបញ្ញាប់បញ្ញាប់ធ្វើយ៉ាងម៉េចជួយគ្នាឲ្យបានមុនទី28ព្រោះទី29អាត្មាជាបរួល ហើយខ្ញុំឲ្យតាជួយគ្នាសូមបញ្ជាក់ពេលមានអាសន្នដឹកអីចូលទៅអត់កើតទេណាខ្ញុំណាយាយគ្នាហើយណាខ្ញុំបាទខ្ញុំនេះហើយមកតូនមកតូនមកតូន 5តោន5តោន ដាក់បូដាក់បូដាក់បូ ដាក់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 